Hello សូមគោរពជំរាបសួរពុកម៉ែបងប្អូនមកទៀតហើយបាទនេះគឺជាការធ្វើកសិកម្មរបស់ខ្ញុំហើយថ្ងៃនេះដែរគឺខ្ញុំចង់បង្ហាញពាក់ព័ន្ធនឹងជំងឺក៏ដូចជាពងសត្វដែលវាពងនៅលើស្រូវរបស់យើងហើយពងសត្វនេះដែរវាអត់ទាន់ញាស់ទេវាទៅជាពងនៅលើស្រូវអញ្ចឹងពេលណាដែលវាញាស់គឺវារូងដើមស្រូវតែម្ដងហើយសម្រាប់ស្រូវក្រហមដូចដែលខ្ញុំបានធ្វើនេះខាងក្រៅខ្ញុំនេះស្រូវក្រហមនេះគឺចាញ់ខ្លាំងមែនទែនពាក់ព័ន្ធនឹងជំងឺរូងដើមហ្នឹងអញ្ចឹងខ្ញុំនឹងថតពងសត្វឲ្យអ្នកទាំងអស់គ្នាបានមើលថាពងសត្វដែលបំផ្លាញស្រូវរបស់យើងគឺវាមានរូបរាងរបៀបម៉េចឧស្ដីនេះហើយបាទនេះខ្ញុំនឹងបេះឲ្យអ្នកទាំងអស់គ្នាពិនិត្យមើលនេះគឺជាពងសត្វមិនមែនជាសត្វទេណានេះជាពងវាអញ្ចឹងសត្វនេះគឺពងពេញស្រូវទាំងអស់បាទនេះខ្ញុំចលីអ្នកនរគ្នាបានមើលនេះជាពងសត្វចាំមើលខ្ញុំរកទៀតគឺវាពងពេញស្រូវទាំងអស់ហើយនេះគឺជាប្រភេទជំងឺបាទជំងឺដែលហៅថាកាត់ស្លឹកទម្លាក់អញ្ចឹងស្រូវនេះយើងបានបាចជីវិម្សិលហើយអញ្ចឹងយើងត្រូវការបាញ់ថ្នាំដើម្បីការពារជំងឺកាត់ស្លឹកទម្លាក់នេះគឺទម្លាក់ឡើងពេញស្រែទាំងអស់ឥឡូវនេះវាចាប់ផ្ដើមកាត់ស្លឹកទម្លាក់បដៅហើយអញ្ចឹងត្រូវការបាញ់ថ្នាំក៏ដូចជាបាញ់ថ្នាំការពារពងសត្វដែលខ្ញុំបានឲ្យអ្នកទាំងអស់គ្នាមើលហ្នឹងនេះក៏ជាប្រភេទជំងឺដែរបាទជំងឺកាត់ស្លឹកទម្លាក់មេអំបៅក៏ដូចជាមេអំបៅក៏ដូចជាសត្វចង្រៃហ្នឹងវាកាត់ស្លឹកស្រូវទម្លាក់អញ្ចឹងមកបាញ់ថ្នាំទេតិចទៀតយើងមកគឺស្រូវយើងហ្នឹងស្លឹកធ្លាក់អស់លីងតែម្ដងមើលខ្ញុំរោពងសត្វឲ្យអ្នកទាំងអស់គ្នាបានមើលមួយទៀតបាទពងសត្វគឺតូចហើយវាមានសម្បករឿងសតិចអញ្ចឹងទៅវាពិបាកក្នុងការរកអូនេះនៅជាប់នឹងស្រូវតែម្ដងគឺវាពងនៅលើស្លឹកស្រូវបែបនេះអាហ្នឹងយើងមើលឃើញយើងមើលមិនឃើញទៀតហើយវាតូចហើយពងក្នុងហ្នឹងញឹកញីតែម្ដងអញ្ចឹងពងសត្វហ្នឹងពេលដែលវាញាស់គឺវារូងដើមស្រូវយកតែម្ដងនេះមួយទៀតអូច្រើនអានេះយើងក្បែរគោកផងហើយតម្រាំកដាលនេះអ្នកនរគ្នាអញ្ចឹងធ្វើស្រែប្រាំងនេះគឺត្រូវការពិនិត្យវាខ្លាំងមែនទែនត្រូវការពិនិត្យវាថាវាមានជំងឺឬមួយក៏ពងសត្វដែលពងហើយនៅអញ្ចឹងដើម្បីការពារវាបានទី1បើតាមការណែនាំរបស់ឪពុករបស់ខ្ញុំគឺគាត់យកស្រូវហ្នឹងទៅផ្ទះយកទៅដាំនៅផ្ទះពិនិត្យមើលពេលដែលពងសត្វហ្នឹងវាញាស់បាត់ហើយអញ្ចឹងយើងមកបាញ់ការពារអូមិនខ្វះទេអ្នកនរគ្នានេះច្រើនមែនទែននេះអ្នកនរគ្នា